សូមជម្រាបសួរដល់ឪពុកម្ដាយអាណាព្យាបាលក៏ដូចជាកូនកូនទាំងអស់គ្នាអញ្ចឹងយើងនឹងវិលមកជួបគ្នាជាថ្មីម្ដងទៀតហើយតាមរយៈការបង្រៀនរបស់ខ្ញុំនៅមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី1ចា៎អញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការរំលឹកនៅមេរៀនតកតងជាមួយនឹងមេរៀនទី9ធរណីមាត្រចំណុចនឹងបន្ទាត់ចា៎អញ្ចឹងនេះគឺជាចំណុចដែលខ្ញុំបានរៀបរាប់ប្រាប់កូនកូនហើយតកតងជាមួយនឹងនេះគេហៅថា1ចំណុច2ចំណុច3ចំណុចចាតកតងជាមួយនឹងចំណុចចាហើយនេះគឺឈ្មោះចំណុចចំណុចកចាចំណុចខហើយនឹងចំណុចកចំណុចខចំណុចងចាគឺនៅពេលដែលយើងដាក់ឈ្មោះចំណុចទៅគឺវានឹងឲ្យជាឈ្មោះចំណុចដូចជាយើងហៅឈ្មោះខ្លួនឯងចឹងណាចាតោះហើយមួយទៀតគឺបន្ទាត់អញ្ចឹងនៅពេលដែលយើងចង់ធ្វើការគូបន្ទាត់គឺយើងត្រូវប្រើបន្ទាត់ចាអញ្ចឹងដើម្បីគូបន្ទាត់បានចប់គឺយើងត្រូវធ្វើការប្រើនៅចំណុចដើម្បីឲ្យបន្ទាត់របស់យើងមានដែនកំណត់ចានេះគឺជាចំណុចកហើយនិងចំណុចខនៅពេលដែលយើងធ្វើការគូភ្ជាប់នៅបន្ទាត់យើងបានឈ្មោះបន្ទាត់ថាបន្ទាត់កកខហើយនៅពេលដែលយើងធ្វើការដាក់ចំណុចកហើយនិងចំណុចខយើងគូបន្ទាត់ទៅនឹងធ្វើបានទៅជាបន្ទាត់កកខហើយយើងដាក់ឈ្មោះចំណុចងហើយនឹងចំណុចចនៅពេលដែលយើងដាក់បន្ទាត់ទៅគឺយើងនឹងបានបន្ទាត់ងងចចានេះគឺជាមេរៀនដែលខ្ញុំត្រូវរំលឹកអញ្ចឹងខ្ញុំនឹងតទៅមេរៀនទី9ដដាធរណីមាត្រហើយយើងនឹងសិក្សានៅខ្សែកាច់និងខ្សែកោងចាខ្សែកាច់និងខ្សែកោងគឺជាចំណុចបន្ទាត់នៅក្នុងមេរៀននេះចាតោះឥឡូវយើងមើលទាំងអស់គ្នាជាមួយអ្នកគ្រូនៅសៀវភៅពុំតពណ៌ទី48ដដាចាតោះអញ្ចឹងដំបូងយើងនឹងសិក្សាជាមួយគ្នាតកតងជាមួយនឹងខ្សែកាច់សិនអញ្ចឹងនេះគឺជាខ្សែកាច់ដែលអ្នកគ្រូចង់ឲ្យកូនទាំងអស់គ្នាសិក្សាអញ្ចឹងបើតកតងជាមួយនឹងខ្សែកាច់អ្នកគ្រូចង់បញ្ជាក់ប្រាប់កូនថាគេសំដៅទៅលើអ្វីដែលរឹងរឹងដែលអាចកាច់បានអញ្ចឹងដែលកាច់ហើយនៅជាប់គ្នាបែបនេះគេហៅថាខ្សែកាច់នេះបើយើងគូវិញគឺយើងឃើញរូបរាងវាមានកាច់កាច់ខ្លាំងនេះមានជ្រុងជ្រុងកាច់កាច់ហ្នឹងគេហៅថាខ្សែកាច់អញ្ចឹងខ្សែកាច់គឺមិនមានតែរូបរាងជ្រុងជ្រុងតែប៉ុណ្្នឹងឯងសំបីតែកាច់ប្រភេទបែបនេះក៏គេហៅថាខ្សែកាច់ដែរនេះចានេះគឺខ្សែកាច់អញ្ចឹងតកតងជាមួយនឹងខ្សែកាច់គឺងាយទេគាត់អាចស្គាល់តែសិក្សាយល់ដឹងតកតងជាមួយនឹងមិនទៅគេហៅថាកាច់អញ្ចឹងកាច់គឺជារូបរាងដែលមានរូបជ្រុងជ្រុងបែបហ្នឹងឯងណាចាតោះឥឡូវយើងនឹងសិក្សានៅមួយចំណុចទៀតតកតងជាមួយនឹងខ្សែកោងម្ដងចានេះគឺជាខ្សែកោងអញ្ចឹងប្រភេទខ្សែកោងគឺងាយស្រួលរកជាងខ្សែកាច់ដោយសារតែខ្សែកោងគឺភាគច្រើនគឺសម្បូរដោយសារតែខ្សែតុនច្រើនដូចជាខ្សែភ្លើងខ្សែពួរចាខ្សែផ្សេងទៀតដូចជាខ្សែតកូនធ្លាប់ប្រើប្រាស់ក្នុងការលោតលេងលោតអន្ទាក់អីផ្សេងហ្នឹងក៏គេហៅថាខ្សែកោងដែរព្រោះវាធ្វើឲ្យកោងអញ្ចឹងខ្សែកោងគឺមានរូបរាងបែបនេះអញ្ចឹងមួយទៀតគេចង់បញ្ជាក់ប្រាប់កូនថាចែតកតងមួយនឹងខ្សែកោងនេះក៏ដូចជារូបរាងសត្វពស់នេះដែររូបរាងរបស់វាហ្នឹងគឺរូបរាងវាកោងគឺមិនមែនអត់អាចកាច់ជាជ្រុងជ្រុងបានទេនៅពេលដែលវាឬក៏អីអញ្ចឹងគឺវាមានរូបរាងកោងអញ្ចឹងឃើញទេនេះគឺខ្សែកោងហ្នឹងនេះឃើញទេខ្សែកោងគឺមានសភាពនៅគេហៅថាមូលណានៅពេលដែលវាប៉ុន្តែមូលចាហ្នឹងគេហៅថាខ្សែកោងចាអញ្ចឹងសម្រាប់មេរៀនខ្សែកាច់និងខ្សែកោងនេះគឺអ្នកគ្រូសូមបញ្ចប់តែប៉ុណ្្នឹងឯងយើងអត់មានអ្វីទៀតទេអញ្ចឹងអ្នកគ្រូសូមអរគុណនិងសូមជម្រាបលា